កូនសិស្សគ្រូឆ្នើមរកឃើញមួយទៀតហើយបងប្អូនពេជ្ររស្មីនេះប៉ះជាមួយនឹងកូនសិស្សលោកគ្រូបឺតខំបាទបឺតបកគោខៀវនោះតស៊ូដែរប៉ុន្តែយ៉ាងណាមិញឆ្លងអត់ផុតទឹក2ទេត្រឹមតែ2នាទីជាងទឹក2ទៅបដ ாய் កន្លែងនេះ បាទទ្រាំមិនបានទេបានលួតណាស់ ទឹកពីរ បាត់ ទឹកពីរម៉ាស៊ីនចាប់ក្រោមក្តៅហើយ 9 10 10អើយបានលួត10ប្រុសបោះប្រយោគឲ្យងើបក៏អត់ងើបដែរបាទចប់សពគ្រប់ទៅហើយមិនធម្មតាទេកូនសិស្សលោកគ្រូឆ្នើមបាទមើលតែរាវេលាប្រហែលដែរបាទមើលតែរាវេលាផងអូកូនសិស្សគ្រូឆ្នើមខ្ញុំស្រឡាញ់ឃើញមួយនេះតាំងពីយូរហើយខ្ញុំប្រាប់គ្រូឆ្នើមគ្រូឆ្នើមខ្ញុំឃើញកូនសិស្សគ្រូមួយអាចវាយក៏ធំបានទទួលមកឆ្ងាញ់គឺទៅផុតមកមួយអូទ្រាំអស់លីងហើយតោះអូនដល់ស្មី អរគុណច្រើនអរគុណសូមបញ្ជាក់ផងដែរថាកីឡាករបង្គោលក្រហមរបស់យើងពេជ្ររស្មីក្រុមការងាររបស់យើងកំណត់ថេរវេលាបានច្បាស់គឺ2នាទីចុច35វិនាទីសប្តាហ៍នេះបើសិនជាគ្មានកីឡាករណាដែលអាចក្នុងគូប្រកួតនៅក្នុងចុងទី2ត្រឹមថេរវេលា2នាទីចុច35វិនាទីពេជ្ររស្មីទទួលអន្តទឹកដាក់លើកទឹកចិត្តបន្ថែម1លានរៀលពីហងមាស វីហូបជាផលិតផលបំពន់សុខភាពសន្លាក់សរសៃអាស៊ីតវីហូបហូបហើយជា